PKM គ្រឿងសម្អាងពីប្រទេសកូរ៉េចាន់លោកមីកាមីម៉ាសាហីរ៉ូអាយកិរដ្ឋទូតជប៉ុនប្រចាំកម្ពុជាកំពុងស្វែងយល់បញ្ហាប្រឈម3នៅរាជធានីភ្នំពេញនោះគឺបញ្ហាការគ្រប់គ្រងសំណល់នៅក្នុងរាជធានីភ្នំពេញការទាញយកធមពលពីសំណល់ក៏ដូចជាពិភាក្សាលើបញ្ហាលំហូរចរាចរណ៍នៅក្នុងរាជធានីភ្នំពេញថ្លែងក្នុងឱកាសសម្ដែងការគូសមជាមួយនឹងលោកឃុងស្រេងអភិបាលរាជធានីភ្នំពេញកាលពីថ្ងៃទី20វិច្ឆិកានេះខាងម្សិលមិញនេះចាំសំថ្ងៃចាគឺអាយដាមអគ្គរដ្ឋទូតបានបញ្ជាក់ថាការគ្រប់គ្រងសំរាមនៅរាជធានីភ្នំពេញគឺជារឿងមួយដែលលោកបានចាប់អារម្មណ៍ខ្លាំងដោយនៅខាងមុខនេះជប៉ុននឹងជួយលើបញ្ហានេះដោយតាមរយៈការជួយផ្សព្វផ្សាយចាក៏ដូចជាជំរុញអប់រំប្រជាពលរដ្ឋឲ្យយល់ដឹងពីការទុកដាក់និងផលប៉ះពាល់នៃបញ្ហាសំរាមជានេះទៅទៀតលោកក៏នឹងជំរុញឲ្យមានវិនិយោគជប៉ុនមកធ្វើការវិនិយោគលើបញ្ហាការគ្រប់គ្រងនិងប្រមូលសំរាមក្នុងរាជធានីភ្នំពេញនេះផងដែរចារាជធានីភ្នំពេញបានកើតឡើងនៅពីទីក្រុងដែលមិនមានមនុស្សរស់នៅសោះរហូតបានក្លាយជាទីក្រុងមួយដែលមានការអភិវឌ្ឍច្រើនក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនសប្តាហ៍នេះមានការអភិវឌ្ឍរីកចម្រើនហើយក៏មានការចូលរួមជ្រោមជ្រែងយ៉ាងពេញទំហឹងពីប្រទេសជប៉ុនផងដែរពិសេសអង្គការចៃការដែលបានជួយយ៉ាងច្រើនលើវិស័យហេដ្ឋារចនាសម្ព័ន្ធនិងទឹកស្អាតជាដើមហើយនៅពេលខ្លីខាងមុខនេះតាមរយៈកម្ចីពីធនាគារ ADB ជប៉ុននឹងកសាងស្ថានីយទឹកស្អាតដ៏ធំមួយនៅខាងជើងរាជធានីភ្នំពេញទន្ទឹមនឹងនេះការរីកចម្រើនភ្នំពេញក៏បានលេចចេញជាបញ្ហាប្រឈមជាច្រើនផងដែរដូចជាបញ្ហាកកស្ទះចរាចរណ៍ដែលបញ្ហានេះជប៉ុនក៏បានជួយយ៉ាងច្រើនដោយមានការដែលមានទាំងការជួយលើការពិភាក្សាការសិក្សាលើបញ្ហាលំហូរចរាចរណ៍ការផ្ដល់នៅរថយន្តក្រុងនិងការផ្ដល់ជាបង្គោលភ្លើងស្តុបថ្មីចំនួន100ដើម្បីដំឡើងក្នុងរាជធានីភ្នំពេញបញ្ហាកកស្ទះសំរាមនិងបញ្ហាស្ទះលូជាដើមប៉ុន្តែបញ្ហានេះយើងបានធ្វើការដោះស្រាយជាម្ដងម្ដងហើយហើយជប៉ុនក៏បានជួយផងដែរដោយមកដល់ពេលនេះជប៉ុនតាមរយៈអង្គការចៃការបាននឹងកំពុងអភិវឌ្ឍលើគម្រោងការពារទឹកជំនន់ដែលកែលម្អប្រព័ន្ធប្រឡាយលូជំហានទី4ចាទាំងនេះគឺជាសសឹងតែមានការជ្រោមជ្រែងខ្លាំងដោយជាការចូលរួមពីខាងប្រទេសជប៉ុនដែលមានលោកមីកាមីម៉ាសាហីរ៉ូក៏ជាអគ្គរដ្ឋទូតប្រចាំនៅប្រទេសកម្ពុជាបាទអលលោកស្រីបញ្ហាប្រឈមធំបំផុតនៅក្នុងរាជធានីភ្នំពេញក្នុងពេលបច្ចុប្បន្ននេះគឺបញ្ហាទី1ការទុកដាក់សំរាមទី2គឺការទាញនៅធមពលពីការសំណល់សំរាមហើយទី3គឺបញ្ហាកកស្ទះចរាចរណ៍បាទហើយនៅក្នុងនោះដែរគឺបន្ទាប់ពីលោកអគ្គរដ្ឋទូតជប៉ុននៅកម្ពុជាបានជួបពិភាក្សាជាមួយនឹងលោកអភិបាលរាជធានីភ្នំពេញឃុងស្រេងគឺជប៉ុនកំពុងតែសិក្សាពីលទ្ធភាពដែលអាចរួមចំណែកជួយដោះស្រាយដល់បញ្ហាចម្បងចម្បងនៅក្នុងរាជធានីភ្នំពេញដែលតកតងទៅនឹងបញ្ហាសំរាមបញ្ហាធម្មពលដែលអាចទាញយកពីកាក់សំណល់សំរាមក៏ដូចជាបញ្ហាកកស្ទះចរាចរណ៍អលលោកស្រីប្រិមិត្តជ្រាបហើយថាបញ្ហាសំរាមនេះគឺជាប្រធានបទមួយដែលត្រូវបានប្រជាពលរដ្ឋបង្ហាញនៅការរិះគន់ជាខ្លាំងចំពោះការគ្រប់គ្រងកាក់សំណល់នៅរាជធានីភ្នំពេញដែលកន្លងមកនោះគឺធ្វើការវិប្រហាយ៉ាងខ្លាំងទៅលើក្រុមហ៊ុនប្រមូលសំរាមសិនត្រីដែលសម្ដេចនាយករដ្ឋមន្ត្រីលោកក៏បានទទួលស្គាល់នៅបញ្ហានេះហើយក៏បានបញ្ឈប់នៅសកម្មភាពរបស់ក្រុមហ៊ុនប្រមូលសំរាមសិនត្រីជាបណ្ដោះអាសន្នដោយប្រកាសបើកចំហសម្រាប់ការចូលរួមដេញថ្លៃពីក្រុមហ៊ុនមកពីវិស័យឯកជនផ្សេងៗដែលមានបំណងចង់កែប្រែនៅប្រព័ន្ធប្រមូលនិងគ្រប់គ្រងកាកសំណល់នៅក្នុងរាជធានីភ្នំពេញដើម្បីធ្វើឲ្យស្ថានភាពនៃការគ្រប់គ្រងកាកសំណល់នៅកម្ពុជាបានល្អប្រសើរជាងនេះបាទហើយទន្ទឹមនឹងទៀតគឺកម្ពុជានៅខ្វះនៅលទ្ធភាពក៏ដូចជាបច្ចេកទេសក្នុងការកែច្នៃនៅកាកសំណល់ដើម្បីបំលែងទៅជាធម្មពលដែលអាចមានប្រយោជន៍ប្រើប្រាស់សម្រាប់ជាចរន្តអគ្គិសនីឬក៏ធម្មពលអ្វីផ្សេងៗទៅដល់ប្រជាពលរដ្ឋកម្ពុជាដែលការនេះគឺត្រូវចំណាយយ៉ាងច្រើនដែលទាមទារឲ្យមានការវិនិយោគមួយពីបណ្ដាប្រទេសជាមិត្តឬក៏បណ្ដាប្រទេស
ដែលមកពីអឺរ៉ុបផងដែរបាទហើយបញ្ហាមួយទៀតចុងក្រោយគឺបញ្ហាកកស្ទះចរាចរណ៍ដែលអលរុស្រីប្រិមិត្តបានជ្រាបហើយជារៀងរាល់ថ្ងៃគឺនៅឯរាជធានីភ្នំពេញមានកំណើនប្រជាជនជាច្រើនដែលធ្វើចរាចរណ៍ទៅមកហើយជួបនៅបញ្ហាកកស្ទះចរាចរណ៍ដែលបណ្ដាលឲ្យមានការយឺតយ៉ាវនៅក្នុងការធ្វើដំណើរក៏ដូចជាបង្កនៅគ្រោះថ្នាក់ចរាចរណ៍ផ្សេងៗដែលបណ្ដាលឲ្យប្រជាពលរដ្ឋកម្ពុជាស្លាប់បាត់បង់ជីវិត5នាក់ជារៀងរាល់ថ្ងៃនិង18នាក់ទៀតរងរបួស